change into negative adding with not ការផ្លាស់ប្ដូរប្រយោគស្របឲ្យទៅជាប្រយោគបដិសេធដោយប្រើប្រាស់ជាមួយនឹងពាក្យថា not ជាដំបូងលោកអ្នកមើលក្នុងប្រយោគនឹងសិនតើ verb នៅកន្លែងណាដូចជាកិរិយាសព្ទ playing reading cleaned travel swims ហើយនឹង finish គឺជា verb បន្ទាប់ឲ្យយក verb ឃើញហើយឥឡូវយើងមើលពី helping verb វិញម្ដងដូចជា is do you wish do you have do you will ទាំងអស់នេះគឺសិតជា helping verb ចំណែកប្រយោគខាងក្រោមនេះគឺមិនមាន helping verb ទេដូច្នេះយើងអាចនិយាយបានថា not យើងដាក់កន្លែងណាគឺយើងដាក់នៅខាង verb ហើយខាងក្រោយ helping verb ដូច្នេះយើងអាចដាក់បានដូចជា is not was not have not ហើយនឹង will not he is not playing football she was not reading a book they have not cleaned the house she will not travel to Europe ចុះខាងក្រោមនេះគឺមិនមាន helping verb ទេដូច្នេះលោកអ្នកត្រូវគិតអំពីនៅក្បួនមួយទៀតយើងអាចប្រើ don't យើងអាចប្រើ doesn't ហើយយើងអាចប្រើ didn't ដើម្បីបង្កើតជាប្រយោគបដិសេធ don't យើងប្រើជាមួយនឹងកិរិយាសព្ទធម្មតា doesn't យើងប្រើជាមួយកិរិយាសព្ទដែលមាន s ចំណែក didn't យើងប្រើជាមួយនឹងអតីតកាលឥឡូវយើងមើលខាងលើពាក្យថា swims មាន s មែនទេបើមាន s យើងប្រើអ្វីមកជួយគឺយើងប្រើ doesn't ចំណែកពេលប្រើ doesn't យើងមិនត្រូវការ s ទេដូច្នេះយើងលុប s នឹងចោលទៅចំណែកខាងក្រោមគឺ finish ជាមួយនឹង ed វាជាអតីតកាលដូច្នេះយើងប្រើជាមួយគេយើងប្រើជាមួយពាក្យថា didn't អូខេជាមួយយើងប្រើជាមួយ didn't យើងមិនចាំបាច់ប្រើជាមួយនឹង ed ទេដូច្នេះយើងអានថា Hosan doesn't swim in the pool Jenna didn't finish her homework លុប ed ចោលទៅអូខេបើសិនបើលោកអ្នកនៅមិនទាន់ច្បាស់ទេនៅចំណុចនេះលោកអ្នកត្រូវតែសារវីដេអូនឹងមើលចុះមើលឡើងទៅលោកអ្នកនឹងអាចចាប់ពីតន់ហើយអរគុណសម្រាប់ការទស្សនា